បាទជំរាបសួរបងប្អូនអរគ្នាសាជាថ្មីម្ដងទៀតឲ្យចូលទស្សនាវីដេអូខ្ញុំបាទវិទ្យាល័យអរគ្នាទីមេត្រីឥឡូវខ្ញុំធ្វើដំណើរបន្តចេញពីខាងខេត្តបាត់ដំបងហ្នឹងគឺមកខាងស្រុកមោងរស័យគេហៅភូមិរាជភូមិកកោះបាទគឺមកដើម្បីថតសកម្មភាពផ្សេងនៅការលោកពូអ្នកមីងមកពីសហរដ្ឋអាមេរិកគាត់មកកន្លែងព្រះវិហាររបស់គាត់ណាបាទគាត់បានកសាងអញ្ចឹងទៅដល់ណាដល់ណីនេះដល់ជិះមកដល់ខាងដល់ស្រុកមោងហ្នឹងបងប្អូនអញ្ចឹងគឺឡានគាត់នៅខាងមុខអញ្ចឹងខ្ញុំជិះរៀងលឿនដែរគាត់តាមឡានគាត់ហ៎បាទឡានគាត់នៅខាងមុខអញ្ចឹងទស្សនាកម្មភាពតាមផ្លូវជិះលេខ5បងប្អូននេះបាទផ្លូវជិះលេខ5ទៅខាងស្រុកមោងរស័យនេះនោះឡានគាត់បានពណ៌សខាងមុខហ្នឹងបាទជិះតាមគាត់ពីក្រោយដែរអាសាឡានគាត់ជិះរៀងលឿនដែរអញ្ចឹងគាត់ណាត់នឹងជិះនៅជាមួយគាត់ទេប៉ុន្តែដោយសារវាមកខាងដល់ក្រុងបាត់ដំបងទៅវារៀងស្ទះឬខក៏អត់លើកផងដល់ខក៏លើកក៏ណាត់មកជិះតាមផ្លូវបណ្ដោយបងប្អូនបាទឥឡូវយើងធ្វើដំណើរដល់នេះគឺត្រង់ចំណុចនេះគឺវាជានៅស្រុកសង្កែឡើយទេបាទតដល់ស្រុកមោងរស័យទេបាទអញ្ចឹងគាត់នៅខាងភូមិរាជភូមិកកោះស្រុកមោងរស័យខ្ញុំអត់ច្បាស់ដែរបងប្អូនបាទអញ្ចឹងយើងទស្សនាទស្សនវិជ្ជាតាមដងផ្លូវសិនបងប្អូនបាទតាមដងផ្លូវជាតិលេខ5បាទចេញពីក្រុងបាត់ដំបងឆ្ពោះទៅខាងស្រុកមោងរស័យខេត្តបាត់ដំបងហើយនៅចំណុចនេះគឺមើលសិនអសសិនបងប្អូនខ្ញុំដឹងថាដល់ណាដល់ណីហើយដែរបាទយើងជិះរៀងលឿនតិចទេបងប្អូនភាសាគាត់ឡើងគាត់ជិះរៀងលឿនដែរយើងលឿនតាមគាត់បើមិនលឿនតាមគាត់ទេគឺអត់ទាន់គាត់ទេបាទដល់យើងមកដល់នេះមានសាលារៀនមានអីទៅនេះហៅឃុំស្អីទៅម៉េចអូសិនអប្រៃតូចបងប្អូនដល់ប្រៃតូចនេះដល់ប្រៃតូចដល់ប្រៃតូចហើយចឹងគាត់ជិះរៀងលឿនខ្ញុំជិះរៀងលឿនដែរបងប្អូនមិនអាចជិះយឺតបានទេបាទគឺតាមឡានគាត់ដែរចឹងគាត់ត89ដែរគាត់ជិះហើយទស្សនាទស្សនវិជ្ជាផ្លូវជាតិលេខ5ទាំងអស់គ្នាមុននឹងចូលទស្សនាកម្មវិធីបាទបងលោកពូអ្នកមីងគាត់ថាគាត់មកហ្នឹងគាត់មានធ្វើអីខ្លះខ្ញុំអត់ដឹងដែរដោយសារខ្ញុំអត់ដឹងបងប្អូនបាទគាត់ណាត់នឹងមកគាត់ជួយបរៀនផុសត្រូនគាត់ផងទៅគាត់ផុសត្រូនឲ្យមុនអត់តចេះបាទលើយើងដល់ផ្លូវបាយផ្លូវទៅគាត់ខ្ញុំទៅខាងគុំទឹកប្តីបាទទៅខាងផ្លូវទឹកប្តីកកឡបាទថ្ងៃទី8បាទថ្ងៃទី8ខែធ្នូឆ្នាំ2024ហើយឡានខាងមុខនោះគឺឡាននេះទេបងគឺឡានខាងអូញូបាទតាស៊ីខាងអូញូតែគាត់ស្កូតស្ដាំបងប្អូនគាត់ស្ដាំហើយចិត្តដល់នោះគាត់ថយលឿនទៅបាទជិះរៀងលឿនទៅដល់ហើយចិត្តដល់ហើយអានេះភូមិក្រសាំងដល់ភូមិក្រសាំងយ៉ាងមិនបានថ្ងៃទេតានេះមួយថ្ងៃមកព្រឹកអត់បានថ្ងៃកំបើកបន្តិចទៅវិញបាត់ហើយបាទនេះគឺកំណត់ផ្លូវជាតិលេខ5នៅត្រង់ចំណុចបាទស្រុកសង្កែទៅដល់មោងរស័យហ៎
ហើយនេះឆ្ងាយគូសំទៅបងចេញពីផ្ទះខ្ញុំមកដល់បានបង1 ម៉ោងឡូវមកដល់នេះមើលចង់ពេញម៉ោង6 កន្លះដល់ម៉ោង7ឈប់ចាំគាត់មកស្ទូដែរឡូវម៉ោង8:50 នាទីហើយគាត់ស្នាក់នៅស្ថានភាព Class C បាទស្ថានភាព Class C tiền hai cho mưa so là bên đạp lạ cả nó stưng trọ phun stưng trọ chú đi nhau sao squall đấy không bốn ở trên bưng là cao sập sang này nó đo co hai rồi nó phun co ấy trên đâu con đây trên đông đông này và ta được thà châu được nông tiền về hi á có hàng Isu mà mua được cái hàng Isuซึ่งก็มาอย่างเอาไปสิโยจะหนึ่งมาเราไปสิโยว่าผมจะไปทาต่อไปพอโจเลยมาจังหวัดสิโยตามพอสักไปจะเอาไปพอโจไทยเปลี่ยนไปที่ตัวไหนกันดีโอ้มีรถดำไรปีเราก็สู้กันนะวัดพรหมสุรินทร์วัดพรหมสุรินทร์เราจะนำเราวัดพรหมสุรินทร์โอ้เราก็สู้กันแล้วประเด็นกองไทยนี่ผมจิตรักไงเลยchỉ đường lươn thế chứ không sao cứ tham lam thế mà chơi những mới đi phao trâu tàu vật prom sờ rấn bằng phum mà chỉ phum prom sờ rấn đấy chứ mà vật prom sờ rấn đấy học rồi chào cái su nhau đây ban trâu màu thì không còn đi phao lương tí muối đây nhầm trâu hóa cái thòn bóng bộ tạo cái tôi má cho nên phao cái su cái đó thì cho nó bọt đâu hố đâu vía sai hố đâu vía sai đấy bà thì cho nó bọt đấy vía sai ấy họ nói đây là ngất đòi không ngày ồ đo bà đấy à tem vía đa vía nào ô tem vía nào đa vía không đo vía con đấyโอ้มีมีศาสนามาจำท่าบางคนช่างจุ่มชมานในวิดีโอคราวจำตอนที่บางคนก็ช่วยโฮปตัวนี้